ឥឡូវបន្ទាប់ពីកន្លែងក្បួនតបបាទសូរិយវរ្ម័នទី2លោកគ្រូបង្ហាញឆ្លាក់ឋានសួគ៌ឋាននរកណាឋានសួគ៌ឋាននរកបាទហេតុហេតុអីបានយើងដឹងថាឋានសួគ៌ឋាននរកណាបាទហេតុអីបានយើងដឹងបាទអញ្ចឹងនេះយើងចុះមកក្រោមទាំងអស់គ្នាមកកុំឲ្យស្ទះផ្លូវគេបាទ ចុះមកក្រោមទាំងអស់គ្នាមកហើយកលេចមើលលើថែវណាកាលណាអញ្ចេះយើងហៅថារោងតងឬក៏ថែវឲ្យយល់ពាក្យប្រាសាទណាពាក្យបច្ចេកទេសរបស់ប្រាសាទណានេះយើងហៅថាស៊ុំទ្វារនោះយើងហៅថាពិដានណាបាទនេះហៅថាសសរអីចឹងទៅដបូលណាពាក្យប្រាសាទខ្លះយើងអត់យល់ទេណាបាទអញ្ចឹងយើងឃើញចាប់ផ្ដើមឆ្លាក់ហ្នឹងគឺមានបន្ទាត់ឃើញទេអញ្ចឹងនេះគឺជាអីគេផ្លូវទៅផ្លូវទៅឋានសួគ៌ណាបាទផ្លូវឡើងទៅឋានសួគ៌ ហើយទី2ហ្នឹងក៏ឋានសួគ៌ដែរណានេះផ្លូវឡើងទៅឋានសួគ៌ប៉ុន្តែខាងក្រោមនេះជាផ្លូវណូ រੂ រកណាបាទផ្លូវនរកបាទផ្លូវនរកយើងឃើញទេទុនកម្មការដាក់ទោសនេះគឺជាជនឲ្យដែលប្រព្រឹត្តបាបបាបកម្មបាទ sinner អ្នកប្រព្រឹត្តបាបកម្មបាទប៉ុន្តែខាងលើនេះយើងមើលពួកនៅឋានសួគ៌ជីវិតស្រស់បំព្រងមែនទេបាទពួកដែលមានមានបុណ្យអឺ លោកគ្រូនិយាយតែឋានសួគ៌ឋាននរកពេលខ្លះទៅយើងអត់ជឿអ្វីទៅជាអំណះអំណាងធម្មតាអ្នកប្រវត្តិសាស្ត្រកាលណាយើងនិយាយអីបែប academy បែបស្រាវជ្រាវគឺយើងត្រូវមាន reference មែនទេនេះ reference គឺសិលាចារឹកឃើញអក្សរហ៎បាទនេះនេះអក្សរខ្មែរយើងតើប៉ុន្តែខ្មែរបើតែមានលីសំស្ក្រឹតខ្លះណាអក្សរខ្មែរបុរាណនេះយើងចាប់យកអក្សរខ្មែរតិចមកនេះចាប់ផ្ដើមបន្ទាត់ ណាចាប់ផ្ដើមបន្ទាត់មកដាក់នេះឃើញទេនេះច្បាស់ចេះឃើញទេបាទនេះដដវាណានេះដវាតិលេណានេះតិលេឡូស្អេផ្លោអានេះផ្លោនេះណូផ្លោណាស្វរកៈនេះសជើងវកោជើងកោស្វរកៈស្វរកៈហ្នឹងគឺស្មើនឹងស៊ូកៈស៊ូគាហ្នឹងគឺឋានស៊ូណាប៉ុន្តែសំស្ក្រឹតថាស្វរកៈអញ្ចឹងនេះហ្នឹងគឺដូចយើងនេះឥឡូវហ្នឹងអត់មានប្រែប្រួលទៅណាទេហើយដវាដវានេះមានន័យថាអាវានេះคล้ายមកទីជាពាក្យថាពោស្អីនឹងរពីរណានេះដវាតិលេផ្លូវស្វរកៈគេថាផ្លូវណាអឺនេះផ្លូវខាងលើពីរហ្នឹងណាគឺជាផ្លូវទៅឋានសួគ៌ណានេះអាផ្លូវនេះ ស្មើនឹងយើងផ្លូវបើពីមុនអត់មានអក្សរវទេជាស្រ័យប៉ះបន្តិចណានេះតិលេផ្លូវស្វរកៈអញ្ចឹងខាងលើនេះជាផ្លូវឋានឋានសួគ៌អានេះមួយទៀតនេះនេះមកខាងក្រោមនេះដូចគ្នានេះនេះតិករោផ្លោណរុឃើញអត់នេះតិករោផ្លោណរុអាផ្លូវហ្នឹងអ្នកសៀមរាបនៅប្រើពាក្យផ្លោដដែលអត់មានវទេ ទើបយើងឥឡូវថែមវណាអញ្ចឹងមានន័យថាម៉េចនេះខាងក្រោមនេះនេះអតិក្រោមពីពីមុនក្រោមគេសេករស្អោមមកប៉ុន្តែក្រោយមកគេយកទៅជាដូរទៅជាជើងរមែនទេបាទអញ្ចឹងទៅខាងក្រោមនេះគឺផ្លូវទៅនរកឃើញទេបាទអញ្ចឹងច្បាស់ហេប៉ុណ្ណេះបាទច្បាស់ហើយយើងមើលផ្លូវទៅនរកណាអត់មានមហូបអត់មានអី បរិភោគទេឃើញស្គមសឆ្អឹងជំនីហ៎ហើយពោពេញដោយទារុន កម្ម ទារុណកម្មឃើញទេរៀងនេះ ជើងឡើងលើ ឃើញអត់ឃើញសឆ្អឹងជំនីហ៎ស្អាតស្អាតទេបាទហើយសត្វខ្លះនៅឋាននរកគឺដើម្បីធ្វើអីសម្រាប់ធ្វើទារុណកម្មដូចគោដូចខ្លាដូចអីអីហ្នឹងគឺសត្វដើម្បីធ្វើទារុណកម្មឯជីវិតនៅឋានសួគ៌ស្រស់បំព្រងឃើញទេបាទហើយឃើញទេនៅនារីនៅឋានសួគ៌យើងហៅទេពធីតាស៊ូគានេះស្អាតស្អាតទេបាទអញ្ចឹងបានមនុស្សយើងចូលចិត្តទៅណា សាសនាទៅឋានឋានសួគ៌បាទគ្រប់សាសនាទាំងអស់សុទ្ធតែមានឋានសួគ៌ឋាន រੂ ឋាននរកបាទ ខាងលើនោះគេលោកគ្រូ ណាខាងលើហ្នឹងគឺគេសែងឃើញអត់ ឋានឋាន ឋានសួគ៌ណា ក្រោមនេះ ឋានខាងក្រោមនេះក៏ឋានសួគ៌ដែរដូចលោកគ្រូអានឲ្យស្ដាប់មិញខាងលើពីរហ្នឹងគឺឋានសួគ៌អាខាងក្រោមមួយនេះគឺឋាននរកប៉ុន្តែតាមសាសនាហិណ្ឌូអឺឋានសួគ៌មាន37ជាន់ឋាននរកមាន32ជាន់អញ្ចឹងអឺ depend ណាអឺ ទៅតាមអ្វីដែលយើងប្រព្រឹត្តអាក្រក់ហ្នឹងអាក្រក់ប៉ុណ្ណាល្អហ្នឹងល្អប៉ុណ្ណាដោយកម្រិតណាដោយកម្រិតបាទហើយយើងមើលខាងនេះបាទយើងមើលទេពដែលគង់នៅលើក្របីណាទេពដែលគង់លើក្របីមានប្រហោះ18បើសម័យក្រោយមកបាទគូឆ្នាំពណ៌ក្រហមអញ្ចឹងនេះហើយគឺជាយមរាជស្ដេចយមរាជដែលទទួលបន្ទុកណាទទួលបន្ទុកនៅឋាននរកអ្នកដែលស្លាប់ទៅណាព្រះអង្គគង់លើក្របីមិនមែនគោទេយានជំនិះរបស់យមរាជគឺគង់លើក្របីហេតុអីបានយើងដឹងថាយមរាជនេះឈ្មោះព្រះអង្គនេះតែឈ្មោះជាបាលីសំស្ក្រឹតបាទនេះវោវោជើងរោស្អាហើយយោម៉ូទៅយើងអានថាម៉េចវរះយ៉ាមៈវរះយ៉ាមៈបើយើងអានបច្ចុប្បន្នថាព្រះយម ឬក៏សំស្ក្រឹតថាព្រះយ៉ាម៉ាយ៉ាម៉ាតែយ៉ាម៉ានេះមិនមែនឈ្មោះថ្នាំញៀនទេណាបាទយ៉ាម៉ាយ៉ាបាណាយ៉ាម៉ាហ្នឹងគឺជាឈ្មោះរបស់អីគេយមរាជខ្មែរយើងថាយមរាជប៉ុន្តែបាលីថាព្រះយ៉ាម៉ាសំស្ក្រឹតថាវរះយ៉ាម៉ាយេយ៉ាម៉ាបាទហើយគាត់មាននេះ assistant គាត់នេះនៅខាងនេះពីរនេះណា assistant គឺជំនួយជំនួយការអ្នកចាំទទួលព្រលឹងអ្នកអ្នកបញ្ជូនព្រលឹងខ្មោចនៅស្លាប់ហើយនេះអ្នកសួរចម្លើយហើយនេះគាត់អ្នកឆែកឆែកមើលក្រាំងណាបាទហើយគាត់នេះគឺឈ្មោះព្រះធម៌ប៉ុន្តែលលុបបាត់ទៅសាលាចរិតហើយគាត់នេះនេះសាលាចរិតនេះឈ្មោះព្រះគុបតៈនេះនេះនេះគុបតៈឃើញអត់នេះព្រះគុបនេះគុបតៈបាទគាត់អ្នកសួរចម្លើយណាបាទចាំឈ្មោះគាត់ទៅហើយណាណាហើយថ្ងៃណាមួយយើងទៅឋានរូបអីជួបគាត់នេះស្រួលបាទ និយាយលេងណាបាទនេះព្រះធម៌ព្រះគុបតៈនេះបាទអ្នកទទួលបន្ទុកសួរចម្លើយសួរអីណាបាទអញ្ចឹងយើងប៉ុណ្ណឹងសំខាន់សំខាន់បាទយើងទៅមុខទៀតបាទ